បាទសួស្តីនៅក្នុងមេរៀនទី2ភស្តុតាងនៃការវិវត្តនៅក្នុងជំពូកទី6ហ្នឹងបាទអញ្ចឹងយើងនឹងថាតើអ្វីទៅជាភស្តុតាងនៃការវិវត្តដែលយើងដឹងហ្នឹងឧទាហរណ៍យើងមើលនៅក្នុងរូបនេះចុះបាទគឺដូចជាត្រីអញ្ចឹងបាទត្រីសិនសាឡាមុនដឺហើយនៅថូតថូសបាទទាំងដើទាំងអីហ្នឹងគឺនៅក្នុងអំប្រយងគឺមានលក្ខណៈដូចគ្នាស្តៀងគ្នាទៅបន្តមកទៀតនៅពេលដែលវាវិវត្តមកក៏វាខ្លាយទៅជាត្រីខ្លាយទៅជាដើអីផ្សេងទៅបាទហើយយើងក៏បានមើលទៅលើផុសតាងផូស៊ីលជាដើមបាទដែលមាននៅក្នុងសបកសត្វសិលាអីផ្សេងផ្សេងជាដើមនឹងគឺជាផុសតាងនៃការវិវត្តដែលជាផុសតាងនៅអ្នកវិទ្យាសាស្ត្របានលើកយកមកហ្នឹងទី1គឺយើងបកស្រាយអំពីផុសតាងនៃការវិវត្តបាទផុសតាងដែលបញ្ជាក់អំពីការវិវត្តគឺមានផូស៊ីលនិងការលូតលាស់របស់អំប្រយងនៃប្រភេទសត្វផ្សេងផ្សេងនិងទម្រង់ដូចគ្នានៃសារពាង្គកាយយើងមើលផូស៊ីលផូស៊ីលគឺជាអីគឺជាស្នាមឬក៏ជាសំណល់របស់ភាវរស់ចំនួនដើមដែលបានរក្សាទុកនៅក្នុងសិលារាប់ពាន់ឆ្នាំមកហើយបាទគឺអានឹងគឺមានគឺវាជាប់ទៅក្នុងស្ទាបសិលានឹងយើងអាចយកវាមកសិក្សាបាន 1.2 នឹងគឺប្រៀបធៀបការលូតលាស់អំប្រយងសត្វផ្សេងផ្សេងបាទតាមការសង្កេតទៅលើការលូតលាស់អំប្រយងបាទសត្វឆ្អឹងកងផ្សេងផ្សេងនៅក្នុងដំណាក់កាលដំបូងនេះដំណាក់កាលដំបូងនឹងគឺនាំឲ្យយើងស្ទន់និឋានថាគ្រប់ប្រភេទសត្វឆ្អឹងកងមានបបពាក់រួមតែមួយអានឹងរូបបាញ់មាញ់នឹងគឺខ្ញុំបង្ហាញថាបាទនៅក្នុងលក្ខណៈអំប្រយងគឺរូបវាបាទបបពាក់រូបជាថារូបសំឋានរបស់វាគឺដូចគ្នាបាទគាត់និឋានទៅពេលដែលវាវិវត្តទៅខ្លះទៅជាស្ត្រីខ្លះជាដើកនឹងក៏វាវិវត្តនៅរាងកាយសភាពរាងកាយផ្សេងផ្សេងពីគ្នាអញ្ចឹងទៅបាទសភាពដូចគ្នានៃរូបគំសារពាង្គកាយយើងមើលពោះតាងដែលបង្ហាញថាសត្វឆ្អឹងកងទាំងអស់មានបបពាក់រួមតែមួយនេះគឺមានដូចជារូបគំក្នុងដូចគ្នារូបគំក្នុងគឺសំដៅទៅលើក្រុងឆ្អឹងក្នុងហើយនឹងក្រុងឆ្អឹងក្នុងនឹងមានឆ្អឹងកងបាទចំពោះបាសៃព្រុយដូហ្វីនដៃមនុស្សគឺមានរូបនិងនាទីខុសៗគ្នាតែមានរូបគំក្នុងដូចគ្នាយើងមើលស្លាបបាសៃមាននាទីហែលព្រុយដូហ្វីនមាននាទីហែលដៃមនុស្សមាននាទីចាប់ប៉ុន្តែរូបគំក្នុងគឺដូចគ្នាបើយើងគិតទៅលើក្រុងឆ្អឹងដូចនេះបាទវាមានប្រភេទតែមួយនៅក្នុងដំណាក់កាលអំប្រយងបាទស្រីរៀងអូមឡូបាទស្រីរៀងអូមឡូគឺជាស្រីរៀងដែលមាននាទីខុសគ្នាតែមានរូបគំនៅក្នុងប្លង់តែមួយដូចជាអវយវៈខាងមុខនៃសត្វគោបាទព្រុយដៃដូហ្វីនត្រៃបាឡែនបាក់សៃប្រជាវឬក៏ដៃមនុស្សឲ្យជាដើមអានឹងគេហៅថាស្រីរៀងអូមឡូថានាទីវាខុសគ្នាប៉ុន្តែវាមានរូបគំនៅក្នុងប្លង់តែមួយបាទទំនាក់ទំនងសៃស្លាយរវាងប្រភេទផ្សេងៗនឹងអ្នកវិទ្យាសាស្ត្រធ្វើការប្រៀបធៀបម៉ូលេគុលADN និង molecule protein នៃប្រភេទផ្សេងផ្សេងដើម្បីរកទំនាក់ទំនងសេសឡាយរវាងភាវរស់ទាំងរស់ផ្សេងផ្សេងនឹងភាវរស់ដែលមានទំនាក់ទំនងសេសឡាយជាតិបាទគឺតែងតែមានសំណល់លំណលំដាប់បាទមានតំណលំដាប់នុយក្លេអ៊ីដនៅក្នុង DNA របស់វានឹងនិងតំណលំដាប់ amino acid នឹងនៅក្នុង protein គឺភាគច្រើនគឺដូចគ្នាភាគរយវាច្រើនភាគច្រើននិយាយទៅលើភាគរយវាគឺនៅក្នុងសឡាយចិត្តគ្នាទេបាទដើមកំណត់ប្រភេទបាទប្រភេទ
ប្រភេទជាក្រុមនៃសារពាង្គកាយដែលមានរូបរាងស្រដៀងគ្នាបាទហើយធ្វើការបន្តពូជជាមួយគ្នាបានអានឹងគឺប្រភេទហើយបង្កើតកូនចៅដែលអាចបន្តពូជទៅទៀតបានប្រភេទខ្លះអាចបន្តពូជបានប៉ុន្តែអាចអាចបង្កើតកូនចៅតទួយបន្តទៀតបានតែឧទាហរណ៍យើងបង្កាត់សេះជាមួយនឹងមួយនឹងលាយើងទទួលបានសត្វមួយលេប៉ុន្តែសត្វមួយលេនឹងអាចបន្តពូជបានទៀតទេបាទអានឹងគឺដូចឆ្នាំជាដើមបាទក៏ទៅទៅនឹងរបាំងភូមិសាស្ត្របាទរបាំងភូមិសាស្ត្រគឺកើតឡើងកាលណាដែលពពួកផ្សេងផ្សេងនេះត្រូវបានបែកចែងពីគ្នាដោយសារភ្នំទឹកកកឬដៃសមុទ្រជាដើមអញ្ចឹងធ្វើឲ្យមានការវិវត្តបាទតែជាប្រភេទថ្មីប្រភេទថ្មីគឺកើតឡើងនៅពេលដែលពពួកមួយត្រូវបានបែកចែងពីពពួកមួយផ្សេងទៀតនៅក្នុងប្រភេទរបស់វានេះការបែកចែងរយៈពេលដ៏យូរធ្វើឲ្យលក្ខណៈរបស់វាមានការវិវត្តថ្មីបាទទៅបន្សំទៅនឹងមជ្ឈដ្ឋានផ្សេងគ្នាទៅហើយនៅពេលវាបែកគ្នាយូរគឺคล้ายទៅជាលក្ខណៈថ្មីមួយផ្សេងមួយទៀតដែលកើតបានជាប្រភេទថ្មីបាទចំពោះរបាំងជីវសាស្ត្រវិញការលេចឡើងនៃភាពប្រភេទថ្មីបាទបណ្ដាមកពីកើតរបាំងបន្តពូជរវាងឯកតៈបាទរបាំងបន្តពូជជានឹងរបាំងជីវសាស្ត្រជាដើមការបន្តពូជមានអាចប្រព្រឹត្តទៅបានគឺលេខឈប់អាចបន្តពូជជុំគ្នាបានហើយដោយឯកតៈមានរូបរាងទំហំប្រដាប់ភេទខុសគ្នាជាដើមប្រភេទខុសគ្នាប្រភេទខ្លះស្រដៀងគ្នារស់នៅក្នុងមជ្ឈដ្ឋានតែមួយតែបន្តពូជនៅរដូវខុសគ្នានិងខែខុសគ្នាក៏ធ្វើឲ្យមានលក្ខណៈរបាំងជីវសាស្ត្រដែលបង្កើតបានជាពូជថ្មីដែរការតាកទាញរវាងសត្វញីនិងសត្វឈ្មោលតាមរបៀបខុសគ្នាអានឹងក៏ជារបាំងជីវសាស្ត្រដែរកាមេតញីឈ្មោលនៅក្នុងប្រភេទតែមួយមានអាចរលាយចូលគ្នាបាននឹងចំពោះការបង្កើតនៅប្រភេទថ្មីបាទជាងមេរៀននឹងចប់ប៉ុណ្ណឹងបាទសូម